រឿងពិតទាំង10អ្នកអាចមិនដឹងពីប្រទេសឥណ្ឌាប្រិយមិត្តអាចដឹងថាឥណ្ឌាមានចំនួនប្រជាជនច្រើនលំដាប់ទី2បន្ទាប់ពីប្រទេសចិនចុះប្រិយមិត្តមានដឹងពីអ្វីទៀតអត់ពីប្រទេសនេះខាងក្រោមនេះជារឿងពិតទាំង10នៅប្រទេសឥណ្ឌាដែលអ្នកអាចនឹងមិនដឹង 1. ស្ត្រីមេផ្ទះសរុបទាំងអស់នៅឥណ្ឌាមានមាស 11% នៃមាសពិភពលោក 2. ឥណ្ឌាប្រារព្ធធ្វើទិវាសិទ្ធិកុមារនៅថ្ងៃ14ខែវិច្ឆិកាមានរយៈពេល9ខែបន្ទាប់ពីទិវាក្តីស្រឡាញ់ 3. លើជើងហោះហើរឥណ្ឌាជួលតែបុគ្គលិកស្រីប៉ុណ្ណោះព្រោះស្រីស្រាលអាចកាត់បន្ថយចំណាយលើប្រេងបាន $50,000 ក្នុងមួយឆ្នាំ 4. ក្នុងឆ្នាំ 1897 កងទ័ពឥណ្ឌា21នាក់ប្រយុទ្ធតទល់ជាមួយទាហានអាហ្វាការីអាហ្វនីស្ថាន 10,000 នាក់ដើម្បីការពារទីតាំងយុទ្ធសាស្ត្រយោធា 5. ក្រុមកូឡាប៊ីកេងជាឈ្មោះស្ត្រីមួយក្រុមដែលវាយប្តីល្មើសច្បាប់និងអំបោះ 6. ប្រាក់ខែនាយករដ្ឋមន្ត្រីក្នុងឆ្នាំ2013បានតែ $2,400 ប៉ុណ្ណោះ 7. អ្នកកាន់សាសនាហិណ្ឌូជឿថានៅឥណ្ឌាមានព្រះផ្សេងៗគ្នាចំនួន300លានព្រះចាប់តាំងពីពេលនោះមកក្នុងមួយភូមិមានព្រះរៀងខ្លួន 8. នៅឥណ្ឌាមានគុកមួយដែលអ្នកទោសចូលនិងចេញបានបើពួកគេចង់ 9. គ្រាប់ពេជ្រត្រូវបានគេរកឃើញជាលើកដំបូងនៅបាតទន្លេក្នុងតំបន់កូសុនដាជាង 4,000 ឆ្នាំមុន 10. ក្នុងប្រព័ន្ធស្ថានីយ៍រថភ្លើងឥណ្ឌាមានចំនួនអ្នកធ្វើដំណើរច្រើនជាងគេបំផុតនៅលើពិភពលោកគឺ 1.6 លាននាក់